นึ่งนี่ป้าอะไรนี่ป้าบัวแกงบัวไอ้แกงบัวป้าบัวយកព្រោះមកយកម៉ានដុំដាក់តិចបានហើយតែកណ្ដាលនោះព្រៀងហើយតែមែននេះនេះ2គូយួននេះ2នេះដល់ណានេះតែល្ងាចតិចបែបផែងមកម៉ាននៅនោះ45គូយួនទៀតមែនទេអា2គូយួននេះអាតែចាក់មាញ់នេះអានេះអត់ចូលមែនអានេះអា2នេះនេះអា2នេះមកមាញ់2លេដល់នេះមកអត់បានវើសហ៎ពីព្រឹកអានេះយើង2មេដងវើសតើវាចាញ់មិនខ្មិចវើសតើវាចាញ់មិនខ្មិចមកទៅយើងមកកៅដល់នោះកៅយើងវងដល់ហើយយើងវងកាមុនបានបងនេះមកពីល្ងាចណាពីល្ងាចពីល្ងាចពីសំងៃអឺសាមញ្ញសាមញ្ញបាទយើងសាមញ្ញមកមួយតាបាទមកមួយតាចុះនៅតែវាទៀតមករបានអត់ទេសាក់មើលរងថ្ងៃណាយើងជែកថ្ងៃណាយើងឡើងជ្រុលយើងបាត់ថ្ងៃនេះអញ្ចឹងហ៎បាទឡើងថ្ងៃអត់ទេបាន400ក្រាមឲ្យលើកបន្តិចព្រោះដល់ជួនវាបាត់តាតែតែទៀតទៅលាក់យើងដែរអញ្ចឹងដូចតែគ្នាទេអា2ហ្នឹងដូចតែគ្នាទេតែយកអារេមិនលេងទេអឺមកវល់គ្នាវានេះតែអានេះយើងវើសទៅយើងដឹងមកសៅវាថាល្អឬមិនល្អហ៎យកលុយយកមើលវាលេខតោះតើអត់